បាទឥឡូវសូមឲ្យលោកកតុងបញ្ចប់នៃរឿងនេះយើងចូលរឿងជូនពរម្ដងយ៉ាងម៉េចបាទឥឡូវលោកស្រីនៅក្នុងនោះដែរគឺនេះឱកាសបុណ្យចូលឆ្នាំសកលឆ្នាំថ្មីជោគជ័យសិរីសួស្តី2020នេះលោកហៀងរតនាបានផ្ញើសារគ្រប់ជូនទៅដល់ថ្នាក់ដឹកនាំមួយចំនួនដែលក្នុងនោះគឺថាសារលិខិតជូនពររបស់លោកហៀងរតនាគឺក្រុមការងាររបស់ទូទួធានអឹមក៏ទទួលបាននៅថ្ងៃនេះដែរគឺនឹងជម្រាបជូនហើយនឹងអានជូនទៅដល់ថ្នាក់ដឹកនាំតែម្ដងទៅបាទសូមគោរពជូនពរជ័យសិរីមង្គលវិបុលសុខមហាប្រសើរជូនចំពោះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនអារ៉ានីហ៊ុនសែនបាទក្នុងឱកាសបុណ្យចូលឆ្នាំសកលគ្រិស្តសករាជ2020សូមសម្ដេចនាយករដ្ឋមន្ត្រីនិងសម្ដេចគតិព្រឹទ្ធបណ្ឌិតទទួលបាននូវសុខភាពល្អបរិបូរណ៍កម្លាំងខ្លាំងក្លាប្រាជ្ញាឈ្លាសវៃអាយុយឺនយូរដើម្បីដឹកនាំកសាងនិងអភិវឌ្ឍជាតិមាតុភូមិកម្ពុជាឲ្យកាន់តែរីកចម្រើនថ្កុំថ្កើងបួងសូមតបថ្កុំថ្កើងជានិច្ចនិរន្តរ៍តទៅហើយជាឱកាសដ៏វិសេសវិសាលថ្លៃថ្លានេះយើងខ្ញុំសូមបួងសួងដល់គុណប្រតនត្រ័យវត្ថុស័ក្តិសិទ្ធិក្នុងលោកនិងទេវតាឆ្នាំថ្មីសូមប្រសិទ្ធពរបវរមហាប្រសើរជូនសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនិងសម្ដេចគតិព្រឹទ្ធបណ្ឌិតព្រមទាំងបុត្រាបុត្រីចៅប្រុសចៅស្រីសូមបានប្រកបទៅដោយពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈបរិភារៈកំបីគ្លៀងគ្លេឡើយគ្រប់ជូនពរពីខ្ញុំបាទហៀងរតនាអតីតតារាភាពយន្តជើងចាស់និងភរិយាបាទសារលិខិតមួយទៀតដែលធានាទទួលបានគឺសូមគោរពជូនពរជ័យសិរីមង្គលវិបុលសុខមហាប្រសើរជូនចំពោះសម្ដេចក្រឡាហោមសខេឧបនាយករដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវក្នុងឱកាសបុណ្យចូលឆ្នាំសកលគ្រិស្តសករាជ2020សូមសម្ដេចក្រឡាហោមនិងលោកជំទាវទទួលបាននូវសុខភាពល្អបរិបូរណ៍កម្លាំងខ្លាំងក្លាប្រាជ្ញាឈ្លាសវៃអាយុយឺនយូរដើម្បីដឹកនាំកសាងនិងអភិវឌ្ឍជាតិមាតុភូមិកម្ពុជាឲ្យកាន់តែរីកចម្រើនថ្កុំថ្កើងរុងរឿងជានិច្ចនិរន្តរ៍ជាតិឱកាសដ៏វិសេសវិសាលថ្លៃថ្លានេះយើងខ្ញុំសូមបួងសួងដល់គុណប្រតនត្រ័យវត្ថុស័ក្តិសិទ្ធិក្នុងលោកទេវតាឆ្នាំថ្មីសូមប្រសិទ្ធពរបវរមហាប្រសើរជូនសម្ដេចក្រឡាហោមនិងលោកជំទាវព្រមទាំងបុត្រាបុត្រីជាប្រុសចែស្រីសូមសំប្រកបទៅដោយពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងព្រះភិរៈកំបីគ្លៀងគ្លេឡើយសូមគោរពជូនពរពីខ្ញុំបាទហៀងរតនាអតីតតារាភាពយន្តជើងចាស់និងភរិយាបាទនៅក្នុងនោះសារចុងក្រោយរបស់លោកហៀងរតនាក៏សូមគោរពជូនពរជ័យសិរីមង្គលវិបុលសុខប្រសើរជូនចំពោះឯកឧត្តមឧត្តមសិរីឯកសោថេតអគ្គស្នងការរងនគរបាលជាតិនិងជាស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញក្នុងឱកាសបុណ្យចូលឆ្នាំសកលគ្រិស្តសករាជ2020សូមអៃដាមនិងលោកជំទាវទទួលបាននូវសុខភាពល្អបរិបូរណ៍កម្លាំងខ្លាំងក្លាប្រាជ្ញាឈ្លាសវៃអាយុយឺនយូរដើម្បីដឹកនាំកសាងអភិវឌ្ឍវិស័យសន្តិសុខសាធារណៈឲ្យកាន់តែរុងរឿងរីកចម្រើនជានិច្ចតទៅជាតិឱកាសដ៏វិសេសវិសាលនេះយើងខ្ញុំសូមបួងសួងដល់ព្រះគុណរតនត្រ័យវត្ថុស័ក្តិសិទ្ធិក្នុងលោកនិងទេវតាឆ្នាំថ្មីសូមប្រសិទ្ធពរបវរមហាប្រសើរជូនឯកឧត្តមនិងលោកជំទាវព្រមទាំងបុត្រាបុត្រីសូមបានសំប្រកបទៅដោយពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈបរិភិណៈកំបីគ្លៀងគ្លេឡើយគោរពជូនពរពីខ្ញុំបាទហៀងរតនាអតីតតារាភាពយន្តជើងចាស់និងភរិយាបាទអរលោកលោកស្រីអ្នកនាងកញ្ញាសាជូនពររបស់លោកហៀងរតនាទៅដល់ថ្នាក់ដឹកនាំទាំង3បាទដែលមានសម្ដេចអគ្គមហាសេនាបតីតេជោនិងសម្ដេចគតិព្រឹទ្ធបណ្ឌិតបាទសម្ដេចក្រឡាហោមសខេងនិងឯកឧត្តមឧត្តមសេនីយ៍ឯកសោថេតផងបាទបាទអរលោកលោកស្រីអ្នកនាងកញ្ញាដោយសារពេលវេលាមានកំណត់យើងខ្ញុំទាំង2នាក់សូមលំអោនកាយនិងជម្រាបលា